ចិត្តខ្ញុំធ្វើឲ្យខ្ញុំយំនឹកដល់ភូមិស្រុកនឹកនាងម្ដាយលោកពងចង់វល់ត្រឡប់ទៅក្បែរលោកវិញចាំកាលកូននៅក្មេងមិនដែលចំបែងមិនខ្វល់ពីទុក្ខឆ្ងាយលោកទាំងទ្វេជីវិតកូនរស់នៅឯកាមលែងទេចង់ត្រឡប់ចង់វិលក្បែរលោកទាំងពីរទូងត្រូវជឿឬក៏ត្រូវយំក៏ខ្ញុំនៅដើរទៅមុខក្តីស្រមៃមិនអាចបញ្ចុំទួងថ្ងៃឬយប់មិនរុញរា